សួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំមកចង់ចែក tip ទៅបងបងណាដែលគាត់មានការចង់សម្រក់គីឡូគាត់អត់ដឹងធ្វើម៉េចថាឲ្យគីឡូគាត់បានរាងស្អាតបានស្រកគីឡូបានស្រកក្បាលពោះនេះអ្នកគ្នានិយាយពីបឿកអីហ្នឹងគាត់ដឹងអត់ដឹងថាធ្វើម៉េចបាត់ហើយអ្នកគ្នាអាចមកចូលមើលវីដេអូហ្នឹងបានណាមកបងបងចង់ដឹងថាត្រូវថាធ្វើម៉េចឲ្យបានរាងស្អាតស្រកគីឡូស្រកខ្លាញ់ស្រកបឿអីអ្នកគ្នានេះចង់បានរបៀបរាងចេញមកចឹងចឹងអីណាអ្នកគ្នាមកស្ដាប់ខ្ញុំនិយាយអ្នកគ្នាអាចសាកប្រើជាមួយនឹង Be Fit and Slim នេះណាអ្នកគ្នាអានេះខ្ញុំចូលកំប៉ុងទី2ណាខ្ញុំនិយាយទៅងើបព្រលឹមឡើងអ្នកគ្នាមិនថាងើបងើបម៉ោងម៉ាក៏ដោយអ្នកគ្នាញ៉ាំអានេះមកគ្រាប់មុនញ៉ាំអីអ្នកគ្នាញ៉ាំមកគ្រាប់ហើយទុករយៈពេល30នាទីអ្នកគ្នាចាំអ្នកគ្នាធ្វើការញ៉ាំអាហារញ៉ាំអីញ៉ាំបាយញ៉ាំអីតាមធម្មតាទៅឲ្យតែអ្នកគ្នាមួយថ្ងៃពេលព្រឹកអ្នកគ្នាបានញ៉ាំជាមួយនឹង Be Fit ដែរនិយាយទៅអ្នកគ្នាគឺ best ខ្លាំងហ្មងនេះខ្ញុំញ៉ាំខ្លួនឯងផ្ទាល់ណាអូយហើយឃើញខ្ញុំមានទូទូចឹងណាអ្នកគ្នាតែរឿងញ៉ាំហ្នឹងយមែនខ្ញុំឲ្យខ្លួនឯងលេខ1អ្នកគ្នាញ៉ាំអត់រស់មុខទេចង់ថាមិញហ្នឹងទៅមកពីញ៉ាំ hot pot ហើយទីអ្នកគ្នា hot pot ហងមីហត់ហងទៅគឺញ៉ាំចូលគ្នាទៅអត់ត្រូវមុខទេប៉ុន្តែគីឡូខ្ញុំរៀងខ្ញុំនៅស្អាតដដែលអ្នកគ្នាដោយសារអីនេះបានជាមួយនឹង Be Fit ជួយហ្នឹងឲ្យខំអីអូយរៀងមិនដឹងរស័ព្ទរស័យទៅដល់ណាទេអ្នកគ្នាហើយខ្ញុំសូមបញ្ជាក់បងអូនតិចអ្នកគ្នាអានេះជាប្រភេទវីតាមីនណាមិនមែនជាប្រភេទគ្រាប់ថ្នាំទេអ្នកគ្នាកុំច្រឡំឲ្យសោះមិនដាច់ភ័យថាពេលញ៉ាំហើយឈឺពោះឈឺក្បាលធីងថងរៀកហួរអីអ្នកគ្នាអត់ទេខ្ញុំតានេះឲ្យហ្មងញ៉ាំហើយធម្មតាហ្មងអ្នកគ្នាញ៉ាំអីតាមសម្រួលតាមអ្នកគ្នាប្រចាំថ្ងៃអញ្ចឹងអ្នកគ្នាញ៉ាំតាមមួយកំប៉ុងអីមួយខែឬក៏កន្លះខែអ្នកគ្នានឹងបានផលហ្មងសំខាន់ណាស់ Be Fit នេះគេផ្សំឡើងពីរបៀបគ្រាប់ធម្មជាតិធម្មជាតិផ្លែបឺផ្លែអីអញ្ចឹងនេះអ្នកគ្នានិយាយទៅគឺ best ខ្លាំងហ្មងអ្នកគ្នាសំខាន់ណាស់ Be Fit ឥឡូវ boom សាហាវហើយ feedback ចេញមកមួយមួយគឺថាឲ្យអួយហ្មងអ្នកគ្នាហើយសំខាន់ណាតាមទីផ្សារមានលក់អីអ្នកគ្នាចង់បានអីអាចរកតាមទីផ្សារបានណាហើយខ្ញុំភ្លេចនិយាយមួយទៀតអ្នកគ្នាហើយមានបងអូនអូនអូនគាត់សួរខ្ញុំដែរចឹងគាត់ថា Be Fit នេះញ៉ាំបានពីអាយុប៉ុន្មានចឹងណាអ្នកគ្នា Be Fit and Slim នេះអ្នកគ្នាញ៉ាំបានពីអាយុ15ឆ្នាំឡើងហើយហើយសម្រាប់បងអូនណាគាត់ចង់ដឹងព័ត៌មាននេះទៀតអាច chat សួរខ្ញុំបានណាអ្នកគ្នាទៅគឺចាំស្វាគមន៍ចាំប្រាប់មកអ្នកគ្នាថាធ្វើមិនបានរៀងស្អាតបានរៀង slim បានអីចឹងណាអ្នកគ្នាហើយខ្ញុំមិននិយាយហ្នឹងអ្នកគ្នាខ្ញុំអត់ចង់បានអីពីបងអូនទេចាគឺចង់ឲ្យបានស្អាតចង់ឲ្យបានរៀង slim ចង់ឲ្យបានរៀងទូចទូចដូចខ្ញុំទាំងអស់គ្នាដើម្បីជឿជាក់ទាំងអស់គ្នាហើយសូមបញ្ជាក់ទីមនុស្សស្រីប្រុសញ៉ាំបានដូចគ្នានិយាយទៅគឺអត់ប្រកាន់ប្រកាន់ភេទទេអ្នកគ្នាខ្ញុំចង់មកចែក tip ប៉ុណ្ណឹងឯអ្នកគ្នាបើសិនជាចង់បានរៀង slim បានរៀងអីអ្នកគ្នាអាចអាចធ្វើតាមខ្ញុំបាននិយាយទៅអ្នកគ្នាខ្ញុំធានាឲ្យមកនេះខ្ញុំញ៉ាំខ្លួនឯងផ្ទាល់អ្នកគ្នា ស្រីស្រីត្រូវដឹងថាចេះបើសិនជាយើងនៅម្នាក់ឯងយើងមានសមត្ថភាពធ្វើឲ្យខ្លួនឯងល្អហើយបើសិនជាអ្នកនរគ្នាចង់បើកឱកាសឲ្យមនុស្សប្រុសណាម្នាក់ចូលមកជីវិតរបស់យើងចាំមនុស្សប្រុសម្នាក់នឹងអាចមើលថែយើងល្អជាងយើងធ្វើឲ្យដងចាំអ្នកនរគ្នាយកការដែលយើងធ្វើបែបហ្នឹងមិនមែនមានន័យថាយើងគឺជាមនុស្សដែលមើលឃើញតែផលប្រយោជន៍ហើយយើងជាមនុស្សដែលអាត្មានិយមទេប៉ុន្តែការដែលអ្នកនរគ្នាធ្វើបែបហ្នឹងគឺអ្នកនរគ្នាឲ្យតម្លៃទៅលើខ្លួនឯងអ្នកនរគ្នាដឹងអត់នៅពេលដែលអ្នកនរគ្នាស្គាល់អំពីតម្លៃខ្លួនឯងហើយអ្នកនរគ្នាចេះកំណត់ standard សម្រាប់ខ្លួនឯងថាមនុស្សប្រភេទណាដែលអ្នកនរគ្នាគួរតែឲ្យចូលមកជីវិតរបស់យើងគឺវាជារឿងដែលសំខាន់ខ្លាំងមែនតើការដែលយើងចង់ឲ្យមនុស្សប្រុសណាម្នាក់គេ respect យើងតើតែយើងចាប់ផ្ដើមពីខ្លួនឯងសិនថាយើងជាមនុស្សដែលស្រឡាញ់ខ្លួនឯងកម្រិតណានិងឲ្យតម្លៃខ្លួនឯងកម្រិតណាទើបគេ follow យើងតាមក្រោយធម្មតានៅពេលដែលយើង break up ជាមួយនឹងអ្នកចាស់យើងប្រកាសជា update ខ្លួនឯងតាំង និយាយមែនខ្ញុំឆ្ងល់ណាស់ខ្ញុំឆ្ងល់តែខ្ញុំមិនដឹងថាត្រូវទៅសួរណាគេទេខ្ញុំឆ្ងល់ចេះមិនមនុស្សប្រុសមួយចំនួនណាមួយចំនួនរបៀបមិនធ្វើដូចស្រឡាញ់យើងបែបអត់ស្រឡាញ់យើងទេបើធ្វើ feel good ធ្វើរបៀបហូបយើងធ្វើអីខ្ញុំនិយាយមែនខ្ញុំចាញ់អាបោកស្ទាយនៅគេម្ដងម្ដងខ្ញុំឡើងតក់ស្លុតចិត្តខ្លាំងមែនតើចាឥឡូវហ្នឹងឈប់ធ្វើការស្រឡាញ់គេម្នាក់ឯងម្នាក់ឯងដូចខ្ញុំអ្នកគ្នាគ្មានបានអីមកវិញទេបានតែការឈឺចាប់ឈឺអីមកវិញអ្នកគ្នាឥឡូវហ្នឹងមកធ្វើការលេបជាមួយនឹង PG Dark Spot មកខ្ញុំអ្នកគ្នាបាត់ខិនកញ្ញដៃសាហាវសស្មៅសាច់យើងហ្មងអ្នកគ្នាទៅខ្ញុំលាបតែកន្លែងណាដែលខិនខិនអីចឹងណាអ្នកគ្នាហើយមួយទៀតណាគេដែលគាត់មានក្អែកកាន់កហ្នឹងចាមកសាក់ប្រើជាមួយនឹង PG របស់យើងក៏បាត់ដែរអ្នកគ្នាយទៅខ្ញុំព្យាយាមលាបមែនទេអ្នកគ្នាមួយថ្ងៃខ្ញុំធ្វើការ blend ចូលដៃពីរបីដងនិយាយទៅកន្លែងណាដែលខិនខិនក្បាលជង្គង់អីហ្នឹងអ្នកគ្នាអាចធ្វើការប្រើជាមួយនឹង PG Dark Spot បាននិយាយទៅគឺ best ហ្មង។